បសួរពុកម៉ែបងប្អូនអរគ្នាចាមកដល់ទីថាជាមួយផេកសង្គុនលោកទីរថយន្តចាចាហើយក្នុងឱកាសថ្ងៃនេះផងដែរផេកសង្គុនលោកទីរថយន្តចាសូមបង្ហាញនៅប្រភេទរថយន្តដែលទៅនឹងនាំចូលមកដល់ថ្មីថ្មីទីថាចាជាមួយនឹងប្រភេទរថយន្ត Highlander ចាម៉ាស៊ីន4ម៉ាស៊ីន6ចាប្រភេទកតាពុនចាប្រភេទស្លាកលេខចាហើយនៅមានរថយន្តជាច្រើនគ្រឿងទៀតមានដូចជារថយន្ត AX300 AX330 ចា Nissan Frontier ចា Sina Tacoma ចាគឺមានច្រើនមែនទែនចាចាហើយចំពោះបងប្អូនដែរចង់បានរថយន្តអស់ទាំងនេះចាអាចជួយមកមើលបាននៅឃ្លាំងផ្ទះលេខ184ចាឬមួយក៏ពុកម៉ែបងប្អូនចាអាចទំនាក់ទំនងតាមលេខទូរស័ព្ទទាំង3ប្រព័ន្ធចាមានដូចជាប្រព័ន្ធសាខាចាប្រព័ន្ធសាខាមានលេខ017ចា27 36 33ចានឹង0 Smart 0698136636ចានឹងមួយខ្សែទៀត0878136636ចាហើយនឹងប្រព័ន្ធ Smartphone ចាមានដូចជាលេខ097ចា3177315ចាពុកម៉ែបងប្អូនអាចខលមកបានចាតេតងនឹងរថយន្តចាតេតងនឹងការបងរំលោះរថយន្តចាហើយការបងរំលោះចាបងប្អូនមានត្រឹមតែ 30% នៃតម្លៃរថយន្តទេចាពុកម៉ែបងប្អូនអាចបងរំលោះបានចាហើយការបងរំលោះត្រូវការតែឯកសារកូពីដូចជាសភើគ្រួសារចាតាក់ញាណប័ណ្ណចាប័ណ្ណបើកបរចានឹងកូពីលិខិតបញ្ជាក់ចំណូលប្រចាំខែរបស់ពុកម៉ែបងប្អូនចាមិនត្រូវការទ្រព្យបញ្ចាំទេចាលក្ខខណ្ឌគឺងាយមែនទែនហើយបងប្អូនចង់បងបលួចាអាចអញ្ជើញមកមើលរថយន្តហើយចាយើងមើលរថយន្តហើយយើងរៀបចំឯកសារបងរំលោះតែម្ដងចាតាឥឡូវយើងងាកមកមើលជាមួយនឹងរថយន្តចា Highlander ចាពីមុខទៅក្រោយចា Highlander ខាងមុខនេះចា Highlander ឆ្នាំ2003ចា2003ម៉ាស៊ីន6ចាម៉ាស៊ីន6ប៉ង1ចាពាក់កណ្ដាល limited ចាស្អាតមែនទេណាពុកម៉ែបងប្អូនចាថ្មីចាទៅទៅនាំចូលមកដល់ចាហើយចំពោះតម្លៃវិញចាគឺដាក់លក់នៅក្នុងតម្លៃចា22800ណាពុកម៉ែបងប្អូនចា03ចាប៉ង1ម៉ាស៊ីន6ពាក់កណ្ដាល limited ចាកង់ថ្មីទាំង4ក្របណាពុកម៉ែបងប្អូនចាជួយមើលទាំងអស់គ្នាចាស្អាតមែនទែនចាថ្មីចាធានាគុណភាពជូនដល់ពុកម៉ែបងប្អូនចាឆ្នាំមានភ្លើងទៀតចាមកពីអាមេរិកតัวចាស្អាតមែនទែនចាសាឡាញ់អញ្ជើញមកមើលបានណាពុកម៉ែបងប្អូនចាថ្មីស្អាតចាធានាគុណភាពជូនដល់ពុកម៉ែបងប្អូនចារស់រាន់ឡើងចារថយន្តថ្មីចាទៅតែមកដល់ចាស្អាតមែនទែនចា03ពាក់កណ្ដាល limited 4សចា
ាញ់អញ្ជើញមកមើលបានណាបងម៉ែបងប្អូនចាស្រឡាញ់អញ្ជើញមកមើលបានស្អាតមែនទេជាមួយនឹងរថយន្ត Highlander ពណ៌សមួយនេះចាចាចំពោះពណ៌សចាគឺមានច្រើនគ្រឿងចាប្រភេទស្លាកលេខក៏មានចាប្រភេទក្រដាសពន្ធក៏មានចាគឺស្អាតស្អាតមែនទេតែឥឡូវយើងមកមើលផ្នែកខាងក្នុងចាខាងចាប់លោកឥឡូវយើងទៅមើលពីនោះមកវិញចាចាខាងក្នុងចាកៅអីចិចចាស្អាតមែនទែនចាទាំងគូស្បែកចាទាំងដៃចង្កូតតាក់ដោចាគឺនៅស្អាតមែនទែនណាពុកម៉ែបងប្អូនចាស្អាតស្អាតចាស្រឡាញ់ Highlander ពណ៌សចាគឺមានច្រើនគ្រឿងចាម៉ាស៊ីន4ក៏មានម៉ាស៊ីន6ក៏មានចាសត្វតែពណ៌សហើយប្រភេទស្លាកលេខក៏មានដែរចាស្អាតមែនទែនចាថ្មីចាពាក់កតាលីមីតជ័យមើលទាំងអស់គ្នាចាហើយមួយវិញទៀតចាកម្មវិធីពិសេសណាពុកម៉ែបងប្អូនគ្រាន់តែចុចចាចុច like page តែប៉ុណ្ណោះចាពុកម៉ែបងប្អូនចុច like page មួយចានឹងទទួលបានការបញ្ចុះតម្លៃចា500ដុល្លារភ្លាមចាពី page សកលលក់ទិញរថយន្តចាពីឃ្លាំងផ្ទះលេខ184ចាគ្រាន់តែចុច like page ណាពុកម៉ែបងប្អូនចាចុច like page ម្នាក់មួយម្នាក់មួយចានឹងទទួលបានការបញ្ចុះតម្លៃចា500ដុល្លារភ្លាមតែម្ដងនៅពេលដែលពុកម៉ែបងប្អូនអញ្ជើញមកទិញរថយន្តពីឃ្លាំងផ្ទះលេខ184ចាពីផេកសកុននោះទិញរថយន្តចាបងវាសនាដាវីតម្លៃប៉ុន្មានចាចាតម្លៃចា Highlander ឆ្នាំ03នេះតម្លៃ22,800បងចាជួយ share ផងបងវាសនាចាចាស្អាតមែនទែនចាចាឥឡូវយើងមកមើលជាមួយនឹងម្លុកម៉ាស៊ីនតិចចាមើលនឹងម្លុកម៉ាស៊ីនចាបងប្អូនជិះមើលទាំងអស់គ្នាចាសាច់ដែកចាស្អាតមែនទែនជិះតែម្ដងចាស្អាតមែនទែនចំពោះបងប្អូនដែលកំពុងតែស្វែងរករថយន្តចាអាចអញ្ជើញមកមើលបានចានៅឃ្លាំងផ្ទះលេខ184ចាចាប់តែជាប្រភេទមែនលុនមេរថយន្តចាគឺស្អាតស្អាតមែនទែនចាបងប្អូនមើលចាខ្ចៅចងចាបើពណ៌សាច់ដែកចាគឺនៅស្អាតមែនទែនចាចាឥឡូវបងប្អូនយើងងាកមកមើលជាមួយនឹងចាបាតក្រោមបន្តិចចាខាងនេះពណ៌សដែរឆ្នាំ03ម៉ាស៊ីន4ប៉ុង1ចាឥឡូវយើងមកមើលម៉ាស៊ីន6នេះឲ្យចប់សិនចាំយើងមកមើលម៉ាស៊ីន4វិញម្ដងចាតែឥឡូវយើងមកមើលបាតក្រោមបន្តិចចាបងប្អូនជួយ share ទាំងអស់គ្នាណាចាជួយ share ទាំងអស់គ្នាហើយគ្រាន់តែបងប្អូនចុច like page 1ចាបងប្អូនមើលសាច់ដែកចាស្អាតមែនទែនចាខ្ចៅគឺអត់មានធ្វើអីទេចាគឺនៅសំណុំដើមតោះតែម្ដងណាពុកម៉ែបងប្អូនចាថ្មីថ្មីច
ចាតានីគុណភាពជិបជូនដល់ពុកម៉ែបងប្អូនយ៉ាស្អាតមែនទែនទាំងសាច់ដៃបាត់ក្រៅចាបន្តពីពុកម៉ែបងប្អូនមកទស្សនាជាមួយនឹង Highlander ពណ៌សម៉ាស៊ីន6ប៉ុង1ហើយចាឥឡូវយើងងាកទៅមើលជាមួយនឹងរថយន្ត Highlander ចាពណ៌សមួយទៀតចាខាងមុខនេះចាពណ៌សឆ្នាំ03ដូចគ្នាចាឆ្នាំ2003ម៉ាស៊ីន4ចាម៉ាស៊ីន4ប៉ុង1ចាចាថ្មីមែនទែនចាស្អាតមែនទែនចាទឹកឆ្នាំអីចាគឺនៅស្អាតស្អាតចាហើយកង់ចាគឺឡើងញ៉ាន់ limited រួចរាល់ហើយចាកង់គឺថ្មី14គ្រាប់ចាមានឆ្នាំកន្ទុយត្រីចាហើយចំពោះរថយន្ត Highlander ម៉ាស៊ីន6នេះចាបើត្រូវតម្លៃអានេះខ្ញុំនឹងព្រីកន្ទុយត្រីខាងក្រៅនេះជូនដល់ពុកម៉ែបងប្អូនចាចាឥឡូវយើងងាកមកមើលជាមួយនឹងរថយន្ត Highlander ពណ៌សឆ្នាំ2003ម៉ាស៊ីន4នេះចាចាមានតូទឹកមកពីអាមេរិកតូចាស្អាតមែនទែនចាថ្មីថ្មីចាស្អាតស្អាតធានាគុណភាពជូនដល់ពុកម៉ែបងប្អូនចាកង់គឺថ្មី14គ្រាប់ចាស្អាតមែនទែនចាបងប្អូនអាចអញ្ជើញមកមើលបានចាឆ្លាញ់អាចអញ្ជើញមកមើលបានចាពណ៌សឆ្នាំ03ចាចំពោះតម្លៃវិញចាដាក់លក់នៅក្នុងតម្លៃ23,000ណាពុកម៉ែបងប្អូនចាមានពលកាមទៀតចាស្អាតមែនទែនចា23,000ចាចាឆ្លាញ់ឯងមកមើលបានចាឆ្លាញ់ម៉ាស៊ីន4ជាប្រភេទរថយន្តដែលស៊ីសាំងតិចចាចំពោះបងប្អូនដែលឆ្លាញ់ម៉ាស៊ីន4ចាអាចចេញមកមើលបានចាស្អាតស្អាតថ្មីថ្មីហើយមានការធានាជូនត្រឹមត្រូវដល់ពុកម៉ែបងប្អូនថែមទៀតតែឥឡូវយើងមកមើលបាតក្រោមបន្តិចចាមើលបាតក្រោមទាំងអស់គ្នាបងប្អូនចាវ៉ាវបាតក្រោមចាខ្ចីកប់ចាស្អាតមែនទែនចាសាច់ដែកបាតក្រោមចាខ្ចៅចាគឺអត់មានធ្វើអីទេណាពុកម៉ែបងប្អូនចាគឺនៅចាឆាចានៅសំណុំដើមតែម្ដងចាស្អាតមែនទែនចាស្រឡាញ់អញ្ជើញមកមើលបានណាពុកម៉ែបងប្អូនហើយចំពោះតម្លៃចាគ្រាន់តែចិច្ចឡាច់ផេកមួយតែប៉ុណ្ណោះចានឹងទទួលបានការបញ្ចុះតម្លៃ500ដុល្លារភ្លាមតែម្ដងចាតែឥឡូវយើងមកផ្នែកខាងក្នុងបន្តិចចាបងប្អូនអញ្ជើញមើលទាំងអស់គ្នាចាហើយចំពោះកម្មវិធីពិសេសនេះចាគឺចែកជូនតែអតិថិជនមកតាមផេកចាដែលបានចែកឡាយផេកតែប៉ុណ្ណោះចាវាស្អាតមែនទែនចាខាងក្នុងចាស្អាតស្អាតចាថ្មីថ្មីចាធានាគុណភាពជូនដល់ពុកម៉ែបងប្អូនចារុះរាន់ឡើងបងប្អូនចាឱកាសមានកំណត់ណាពុកម៉ែបងប្អូនចាឱកាសមានកំណត់ចាចាស្អាតមែនទែនចាពុកស្បែកចាដៃជាកោតចាគឺនៅថ្មីស្អាតតាប្លូចាជើញមើលហើយចង់ជ្រាបកាន់តែច្បាស់ចាអាចអញ្ជើញមកមើលរថយន្តតបានចានៅឃ្លាំងផ្ទះលេខ184ចាព័ត៌មានលម្អិតកុំភ្លេចតាក់ទងមកលេខទូរស័ព្ទទាំង3ប្រព័ន្ធចាមានប្រព័ន្ធ Smart Care Card Smartphone ចា3ប្រព័ន្ធហ្នឹងចាសហការីនេះខ្ញុំចាទទួលដោយសេចក្តីគោរពស្រឡាញ់រាប់អានទាំងអស់គ្នាចាព័ត៌មានអំពីរថយន្តចាព័ត៌មានអំពីការបំរួមរថយន្តចាអាចខលមកមើលបានចាចាស្អាតមែនទែនចាសាច់ដែកចាខ្ចៅខ្ចងចាថ្មីថ្មី
ចាឥឡូវពុកម៉ែបងប្អូនបានទស្សនាជាមួយនឹង Highlander ម៉ាស៊ីន4រួចហើយចាឥឡូវយើងងាកមកមើលម៉ាស៊ីន6មួយទៀតចាប្រភេទស្លាកលេខចាស្លាកលេខនេះយើងកាត់ចូលស្លាកលេខវិញណាពុកម៉ែបងប្អូនចាហើយម្ចាស់ដើមក៏គាត់ជីថៃមែនទែនចាលេខ stop ចាឡើងគុជចាគឺស្រស់ស្អាតមែនទែនចាទឹកថ្នាំអីចាគឺស្នើស្អាតចាបងសកុនតម្លៃម៉ាស៊ីន4ហ្នឹងតម្លៃ2300បងចាបងសកុនជួយ share ផងបងចាតែឥឡូវយើងងាកមកមើលជាមួយនឹងរថយន្ត Highlander បន្តទៀតចា Highlander ពណ៌សឆ្នាំ02ចាឆ្នាំ02ម៉ាស៊ីន6ប៉ុង1ចាពាក់កណ្ដាលលីមីតដែរចាទាំងទឹកថ្នាំគឺនៅស្អាតចាកង់អីចាគឺថ្មីទាំង4ក្របតែម្ដងចាស្អាតមែនទែនចាចាថ្មីថ្មីចាស្អាតស្អាតចាបងប្អូនចេញមើលចាកង់អីចាគឺនៅថ្មីចាបងម្ចាស់ដើមគឺគាត់បានដោរួចរាល់ហើយចាមានកាមេរ៉ាមើលក្រោយទៀតចាថ្មីថ្មីមែនទែនចាបងប្អូនចាកុំភ្លេចជួយ share ទាំងអស់គ្នាចាចាហើយចំពោះតម្លៃ Highlander ពណ៌សម៉ាស៊ីន6ប៉ុង1ឆ្នាំ02កាត់ផ្លាលេខនេះចាដាក់នោះនៅក្នុងតម្លៃ2300ចាស្អាតមែនទែនចាថ្មីថ្មីចាហើយបងប្អូនចាកុំភ្លេចគ្រាន់តែចុច like page ចាហើយនេះតែអីចូលទៀតណាចាបងប្អូនគ្រាន់តែចុច like page ចានឹងទទួលបានការបញ្ចុះតម្លៃ500ដុល្លារភ្លាមចានៅពេលដែលចេញមកទិញរថយន្តទីក្លាំងសកុនលក់ទិញរថយន្តចាចាចាស្អាតមែនទែនចាខាងក្នុងអីថ្មីស្អាតចាចាថ្មីមែនទែនចាមានកាមេរ៉ាដ៏សែនស្រស់ស្អាតថែមទៀតចាថ្មីថ្មីចាមានកាមេរ៉ាមើលចាស្អាតមែនទែនចាបងប្អូនកុំភ្លេចជួយ share ចាដើម្បីចែករំលែកព័ត៌មានអំពីរថយន្តនេះបានទៅដល់បងប្អូនយើងដែលគាត់កំពុងតែស្វែងរករថយន្តគាត់បានមើលឃើញទាំងអស់គ្នាផងណាចាជួយ share ចាជួយ share ទាំងអស់គ្នាចាស្អាតមែនទែនហើយខាងក្នុងថ្មីថ្មី share នេះគួរស្ដាប់ជំនាញឲ្យបានច្រើនប៉ុណ្ណឹងដល់ឲ្យបានច្រើនចាស្អាតមែនទែនហើយខាងក្នុងពណ៌លឿងចាឥឡូវយើងមកមើលជាមួយនឹងម្លុកសិនវិញម្ដងចាមើលម្លុកសិនចាមើលបងប្អូនចាសាច់ដែកចាចៅចំចាគឺនៅស្អាតថ្មីចាចាស្អាតមែនទែនបងប្អូនចេញមើលទាំងអស់គ្នាចា
ថ្មីថ្មីចាធានាគុណភាពជូនបងប្អូនទាំងអស់គ្នាចាស្រឡាញ់អញ្ជើញមកមើលបានណាចាសត្វតពសទាំងអស់ចា Highlander ចាហើយចំពោះរថយន្តផ្លាក់លេខចាក៏មានច្រើនគ្រឿងដែរមានច្រើនពណ៌សម្រាប់ពុកម៉ែបងប្អូនជ្រើសរើសចាមានពណ៌ទឹកមាសចាពណ៌សចាពណ៌ទឹកប្រាក់ចាតោះឥឡូវយើងងាកមកមើលបាតក្រោមចាយើងងាកមកមើលបាតក្រោមវិញម្ដងចាបងប្អូនចាតោះតោះតោះជួយសែម្នាក់មួយម្នាក់ពីរចាហើយបើចុច like page ចានឹងទទួលបានការបញ្ចុះតម្លៃពិសេសចាគ្រាន់តែចុច like page មួយចាចាបងប្អូនមើលចាសាច់ដែកចាសាច់ដែកបាតក្រោមចាគឺនៅស្អាតមែនទែនចាប្រភេទប៉ុកមួយណាចាបងប្អូនដែលកំពុងតែស្វែងរកចាប្រភេទរថយន្តមានផ្លាកលេខស្រាប់ចា02ប៉ុក1ពាក់កណ្ដាល limited ចាថ្មីថ្មីមែនទែនចាបង SC ចា04អត់មានទេបងមានតែ03ប៉ុក1បងបោះសនេះខាងមុខនេះចាមានតែ03ប៉ុក1ចាហើយចំពោះតម្លៃចាគឺតម្លៃ22,800បង04អត់មានទេចាចាបង SC ចាជួយសៀផងបងជួយសៀមួយចាណាឥឡូវយើងងាកមកមើលជាមួយនឹងរថយន្តខាងមុខនេះម្ដងទៀតចា Camry Hybrid ចា Hybrid 07ចាពាក់កណ្ដាល full ចាចាថ្មីមែនទែនស្អាតមែនទែនចាទាំងទឹកថ្នាំចាក៏នៅស្អាតចាកង់ចាគឺនៅស្អាតចាទាំង4គ្រាប់ចាថ្មីមែនទែនចាឆ្លាញ់កែ Camry Hybrid ចា07ពាក់កណ្ដាល full ចាជាប្រភេទរថយន្តដែលស៊ីសាំងតិចចាពុកម៉ែបងប្អូនអាចជើញមកមើលបានចាថ្មីថ្មីចាធានាគុណភាពជូនដល់ពុកម៉ែបងប្អូនថែមទៀតចាស្អាតមែនទែនចា Camry Hybrid 07ចាមានកាមេរ៉ាមើលក្រោយចាហើយខាងក្នុងលឿងចាខាងក្នុងលឿងណាពុកម៉ែបងប្អូនចាចាម៉ាស៊ីនត្រជាក់ក្រោយចាពាក់កណ្ដាល full ចាថ្មីថ្មីស្អាតស្អាតចាស្អាតមែនទេណាពុកម៉ែបងប្អូនចាស្រឡាញ់ណាអញ្ចឹងមកមើលបានចាមានកម្រាលជើងដ៏សែនស្រស់ស្អាតថែមទៀតចាចាស្រឡាញ់កាមេរ៉ា Hybrid 07ចា07 07ចាហើយចំពោះតម្លៃវិញដាក់លក់ក្នុងតម្លៃពិសេសចា24,500ចាចាស្អាតមែនទែនចាថ្មីថ្មីចាថាច់ DVD ទៀតចាស្អាតមែនទែនចាចាចំពោះកញ្ចក់ត្រីវិស័យទៀតណាពុកម៉ែបងប្អូនចាចំពោះបងប្អូនដែលឆ្លាញ់កាមេរ៉ា Hybrid ចា07ចេញមកមើលចាមិនខុសបំណងទេចាជាប្រភេទគេហៅថាមេឡាណាបងប្អូនមើលណែមើលម្លុកសិនវិញចាខ្ចីលក់សាច់ដែកចៅខ្ចង7ពណ៌ចាហើយយកចំពោះរថយន្តដែរបងប្អូនចេញមកទិញនៅឃ្លាំងនេះខ្ញុំចាគឺធានាមិនកាត់តមិនបដូរពណ៌ចាហើយធានាម៉ាស៊ីននឹងប្រអប់លេខរយៈពេល1ខែពេញជូនដល់ពុកម៉ែបងប្អូនទៀតចាចាហើយការធានានេះគឺមានការសរសេរជាលេខលាអក្សរត្រឹមត្រូវណាពុកម៉ែបងប្អូនចា
ថ្មីថ្មីស្អាតស្អាតចាធានាគុណភាពជូនដល់ពុកម៉ែបងប្អូនចាឆ្លាញ់ Hybrid អាចចេញមកមើលបានណាចាវាស្អាតមែនទែនចាតែឥឡូវយើងទៅមើលបាតក្រោមវិញចាយើងទៅមើលបាតក្រោមវិញមើលបាតក្រោមម៉ាស៊ីនខ្ចីមើលបាតក្រោមខ្ចីប៉ុណ្ណាពុកម៉ែបងប្អូនចាឥឡូវតែមើលជាមួយអ្នកខ្ញុំទាំងអស់គ្នាចាហើយបងប្អូនកុំភ្លេចជួយស៊ីដើម្បីចែករំលែកយំពីក្តីស្រឡាញ់អំពីរថយន្តនេះឲ្យបានទៅដល់បងប្អូនយើងចាឲ្យគាត់បានមើលឃើញទាំងអស់គ្នាផងចាបងប្អូនមើលសាច់ដែកបាតក្រោមចាខ្ចីញ៉ាញ់ចាចៅអំពើពណ៌ចាស្អាតមែនទែនចាសាច់ដែកចៅខ្ចងចាគឺស្អាតមែនទែនណាពុកម៉ែបងប្អូនចាស្រឡាញ់ Hybrid ចាអញ្ជើញមកមើលបានចា Hybrid 07ពាក់កណ្ដាល Full ចាមានកាមេរ៉ាមើលក្រោយទៀតនេះចាចាស្អាតមែនទែនចាបងប្អូនចង់ជ្រាបកាន់តែច្បាស់ចាអាចអញ្ជើញមកមើលបានចាតែឥឡូវយើងងាកមកមើលជាមួយនឹង AX300 ចានេះចាចំពោះ AX300 ក៏មានច្រើនគ្រឿងដែរណាបងម៉ែបងប្អូនចាមានតាំងពីឆ្នាំ01រហូតដល់03ចាសត្វតពណ៌សទាំងអស់ចាសកម្មៃទាំងអស់ចាប្រភេទប៉ង1ក៏មានប៉ង2ក៏មានចា01រហូតដល់03ចាហើយចំពោះរថយន្តនៅខាងមុខនេះចា AX300 ចាឆ្នាំ01ប៉ង1ពាក់កណ្ដាល full ចា half full ចាថ្មីស្អាតទាំងទឹកឆ្នាំចាចង្កៀង laser ចារេតាមចកូតចាបងប្អូនមើលចាចំណិតពេជ្រចាគឺថ្មីស្អាតមែនទែនហើយកង់វិញចាថ្មីទាំង4គ្រាប់ចាបងប្អូនជើញមើលទាំងអស់គ្នាចាស្អាតស្អាតចាទាំងទឹកឆ្នាំទាំងកង់ចង្កៀងចាស្អាតមែនទែនចាស្រឡាញ់អញ្ជើញមកមើលបានណាចា AX300 ចាឆ្នាំ2001ចាម៉ាស៊ីន6ប៉ង1ចា half full ចាស្អាតមែនទែនបងប្អូនជើញមើលចាហើយបងប្អូនចង់ជ្រាបកាន់តែច្បាស់ថែមទៀតចាកុំភ្លេចអញ្ជើញមកមើលរថយន្តផ្ទាល់នៅឃ្លាំងផ្ទះលេខ184បានចាថ្មីថ្មីស្អាតស្អាតចាធានាគុណភាពជូនដល់ពុកម៉ែបងប្អូនឥឡូវយើងមកមើលបាតក្រោមបន្តិចចាចាបងប្អូនមើលចាសាច់តែងបាតក្រោមចាចាខ្ចីតែម្ដងចាស្អាតមែនទែនចាសាច់ដែកបាតក្រោមចាប៉ុង1ចា half full ចាចង្កៀង laser ចាហើយចំពោះតម្លៃវិញចាដាក់លក់នៅក្នុងតម្លៃ 21,300 ណាពុកម៉ែបងប្អូនចា 21,300 តែឥឡូវយើងមកមើលផ្នែកខាងក្នុងចាចាស្អាតមែនទែនផ្នែកខាងក្នុងចាស្អាតស្អាតហើយបងប្អូនអ្នកកុំភ្លេចជួយ share ទាំងអស់គ្នាចាដើម្បីចែករំលែកព័ត៌មានអំពីរថយន្តនេះហើយយកកុំភ្លេចចាបងប្អូនកុំភ្លេចចុច like page ម្នាក់មួយចានឹងទទួលបានការបញ្ចុះតម្លៃ500ដុល្លារភ្លាមចាចានេះស្អាតមែនទែនចាតាប់ឡូក៏នៅស្អាតចាដៃចកូតចាកញ្ចក់ត្រីវិស័យចាថ្មីថ្មី
ចាធានាគុណភាពជូនដល់ពុកម៉ែបងប្អូនថែមទៀតចាស្អាតមែនទែនផ្នែកខាងក្នុងចាបងប្អូនអាចចេញមកមើលផ្ទាល់បានចាក៏មានច្រើនគ្រឿងសម្រាប់ AX300 ចាមានចាប់ពីឆ្នាំ2001ចារហូតទៅដល់2003ឯណោះចាចាបងប្អូនចេញមើលទាំងអស់គ្នាចាហើយចង់ជ្រាបកាន់តែច្បាស់ស្រឡាញ់ចាចង់បានចាកុំភ្លេចអញ្ជើញមកឃ្លាំងតេលេ184ចាសត្វតែជាប្រភេទរថយន្តដែរទានាគុណភាពជូនដល់ពុកម៉ែបងប្អូនចាស្អាតមែនទែនចាគួយដូរថ្មីហើយចាបងប្អូនមើលកលុកកលៀតចាចៅខ្ចងចាំប៉ពណ៌ស្អាតមែនទែនចាមើលសាច់ដែកខាងក្នុងចានេះចង្កៀង laser ចាដុំ ABS ចាគឺនៅថ្មីស្អាតចាចាថ្មីថ្មីចាធានាគុណភាពជូនដល់ពុកម៉ែបងប្អូនថែមទៀតចានេះប្រភេទឆ្នាំ01ប៉ង1ចាប៉ង1ពាក់កតា full ចាចង្កៀង laser ចារេតាមចកោចាថ្មីចាស្អាតស្អាតចាសឡាញ់អាចចេញមកមើលបានណាពុកម៉ែបងប្អូនតោះឥឡូវយើងងាកមកមើលជាមួយនឹង AX300 មួយទៀតចា AX300 នេះចាចាំយើងមើល AX300 នេះរួចហើយចាំយើងទៅមើល AX330 វិញម្ដងចាចាហើយចំពោះទឹកថ្នាំចាចាក៏ស្អាតចាចង្កៀង laser ចាប្រភេទនេះគឺប្រភេទ full ចាឆ្នាំ02ចា02ប៉ង2 full option ចាឡានមកពីរដ្ឋកាលីហ្វ័រញ៉ាចាស្អាតមែនទែនទាំងទឹកថ្នាំចាចង្កៀង laser ចាគឺថ្មីនៅថ្មីស្អាតចាទឹកថ្នាំក៏នៅស្អាតតែកង់គឺថ្មីចាអាចប្រើការបោណាពុកម៉ែបងប្អូនចាស្អាតមែនទែនចាស្អាតស្អាតចាធានាគុណភាពជូនដល់ពុកម៉ែបងប្អូនចាមកមើលពិតជាមិនខុសបំណងទេចាហើយចំពោះរថយន្ត AX300 ឆ្នាំ2002ចាម៉ាស៊ីន6ប៉ុង1ប្រភេទ full នេះចាដាក់លក់នៅក្នុងតម្លៃចា22,800ណាពុកម៉ែបងប្អូនចាស្អាតមែនទែនចាសាឡាញ់អាចចេញមកមើលបានចាចាហើយចំពោះ AX300 ចាឆ្នាំ03ចាប្រហែលជា3-4ថ្ងៃទៀតមកដល់ហើយណាពុកម៉ែបងប្អូនចា03នេះប្រភេទfull option ណាប៉ុង1ចាតែឥឡូវយើងមកមើលបាតក្រោមបន្តិចចាបងប្អូនមើលចាសាច់ដែកបាតក្រោមចាខ្ចីញ៉ាញ់ចាវាស្អាតមែនទែនចាហើយបងប្អូនកុំភ្លេចជួយ share ទាំងអស់គ្នាហើយគ្រាន់តែចុច like page 1ចានឹងទទួលបានការបញ្ចុះតម្លៃធ្លៀមចានៅពេលដែលពុកម៉ែបងប្អូនអញ្ជើញមកទិញរថយន្តពីឃ្លាំងនៃខ្ញុំតោះចាយើងទៅមើលជាមួយនឹងប្លុកសិនតិចចាគួយដូរថ្មីហើយណាពុកម៉ែបងប្អូនចាមើលសាច់តែកចាខ្ចៅខ្ចងចាស្អាតមែនទែនចាតែឥឡូវយើងងាកមកមើលជាមួយនឹង AX330 ចាពណ៌សចាឆ្នាំ05ប៉ុង1ពាក់កតា full ចាហើយចំពោះរថយន្ត AX330 នេះមានប្រវត្តិជូនដល់ពុកម៉ែបងប្អូនថែមទៀត
ចាស្អាតមែនទែនចាកង់ថ្មីទាំង4គ្រាប់ចាទឹកថ្នាំស្អាតចាតិកៀងឡេសឺចាខាច់អេក្រង់ធំចាពាក់កដាហ្វូលប៉ុង2ពណ៌សចាហើយចំពោះតម្លៃវិញដាក់លក់នៅក្នុងតម្លៃចា33,800 ចាកាមេរ៉ាមើលក្រោយចាគឺស្អាតមែនទែនទាំងទឹកថ្នាំចាហើយបាតក្រោយវិញគឺស្អាតមែនទែនណាពុកម៉ែបងប្អូនចាអញ្ជើញមើលហើយកង់សពួរចាក៏នៅស្អាតដែរចាថ្មីថ្មីចាតានីគុណភាពជូនដល់ពុកម៉ែបងប្អូនចាស្រឡាញ់អញ្ជើញមកមើលបានចំពោះ AX330 ចាគឺមានច្រើនគ្រឿងច្រើនពណ៌សម្រាប់ពុកម៉ែបងប្អូនជ្រើសរើសចាមានសត្វតែឆ្នាំ05ចាមានពណ៌សពណ៌តមាសចាហើយនឹងពណ៌ផ្សែងបរិយចាចាស្អាតមែនទែនចាវ៉ូលីមដៃចកូតចាពូកចាក៏នៅស្អាតមែនទែនចាក្រង់ធំចាកញ្ចក់ត្រីវិស័យចាចាថ្មីថ្មីចាធានាជូនដល់ពុកម៉ែបងប្អូនចាជាប្រភេទរថយន្តស្អាតចាបងប្អូនអាចចេញមកមើលបានណា AX330 ចាពណ៌សប៉ុង1ទៀតចាស្អាតមែនទែនចាតែឥឡូវយើងមកមើលជាមួយនឹងម្លុកប្រសិនតិចកុំឲ្យបងប្អូនចាចាគួយកលេ19ចាស្អាតមែនទែនចាថ្មីថ្មីចាចាមើលសាច់ដែកចាបងប្អូនមើលសាច់ដែកអូខ្ចីញ៉ាញ់តែម្ដងចាស្រឡាញ់អញ្ជើញមកមើលបានណាបងប្អូនចាពណ៌សឆ្នាំ05ពាក់កដាហ្វូលចាចាចំពោះ AX330 ចាគឺមានច្រើនគ្រឿងសម្រាប់បងប្អូនជ្រើសរើសចាមានសត្វតែឆ្នាំ05ចាខាងក្រោមនេះចាពណ៌ទឹកមាសចាពណ៌ទឹកមាស05ដែរបៃអបសិនចាប៉ុង2អាប់ដេតឡើងពាក់កតាហ្វូលចាហើយចំពោះតម្លៃដាក់លក់នៅក្នុងតម្លៃ33,800ចាហើយនេះចា Nissan Frontier ចាសត្វតាជាលំដាប់មេឡានចាឡានស្អាតស្អាតថ្មីថ្មីចាចាព័ត៌មានលម្អិតចាពុកម៉ែបងប្អូនអាចអញ្ជើញមកផ្ទាល់ចារឿងមួយក៏ពុកម៉ែបងប្អូនអាចចំណេះដំណងតាមលេខទូរស័ព្ទទាំង3ប្រព័ន្ធចាមានប្រព័ន្ធស្មាតប្រព័ន្ធសេខានិងប្រព័ន្ធមេតហ្វូនចាហើយក្នុងគណៈពេលនេះចានេះខ្ញុំក៏អរគុណរកការទស្សនារបស់ពុកម៉ែបងប្អូនចាហើយក៏អរគុណរកការជួយឡាជួយសៀចាហើយជូនពរដល់ពុកម៉ែបងប្អូនចាធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសុខសวัสดิភាពចារោគទទួលទានមានបានចាហេងហេងទាំងអស់គ្នាចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសចារាល់ពេលពេចតែនិយាយទៅខុសឆ្គងត្រង់ចំណុចណាចាសូមបងប្អូនទាំងអស់គ្នាខន្តីអភ័យទោសផងហើយកុំភ្លេចជួយ like page ចាដើម្បីទទួលបានការបញ្ចុះតម្លៃពីឃ្លាំងតែលេខ184ចាពី page ជប៉ុនលក់ទិញរថយន្តចានាងខ្ញុំអរគុណច្រើនចាសូមជម្រាបលា